អ្នកខ្ញុំចង់ជម្រាបថាបញ្ហាវាធ្ងន់បាទវាធ្ងន់បាទដល់វាធ្ងន់បាទបាទបងប្អូនឃើញផ្សែងទេបាទផ្សែងមកខ្សែពៀនហ្នឹងវាអស់អត់រួចបងប្អូនវាអស់អត់រួចបងប្អូនឃើញហុយទេបងប្អូនឃើញហុយផ្សែងទេបាទបាទខ្សែពៀនហ្នឹងមិនយូរទេមិនយូរទេនឹងដាច់ហើយបាទព្រោះនេះវាឡើងទួលបងប្អូនវាឡើងទួលបាទដល់អញ្ចឹងអានេះនៃចការសិក្សាយើងម៉ាស៊ីនយើងតូចបាទម៉ាស៊ីនយើងតូចបើតិចខែតិចអត់មានបញ្ហារេរិតចម្រូនចុះមកអញ្ចឹងអត់មានបញ្ហាទេបងប្អូនដល់បងប្អូនមើលទៅដល់មនុស្សច្រើនអញ្ចឹងបងប្អូនឃើញម៉ាស៊ីននៅប្រឹងឯងឃើញវារោទេបងប្អូនបាទប្រឹងរោនឹងខ្សែពៀនហ្នឹងមិនធាទេបងប្អូនបាទបាទនេះគឺបងប្អូនឃើញហុយផ្សែងនេះបាទបាទដល់ចុះមកអញ្ចឹងវាបាទអត់អីទេបាទតែថ្ងៃហ្នឹងយើងសិក្សាបាទដែលផាន់អនមនុស្សតិចឬមនុស្សច្រើនបើតាបាទហើយដែលផាន់អនណែតិកុងបាទតិកុងក៏ចេះណែអាចាស់វាយ៉ាងម៉េចឲ្យវា speed នឹងវាបាទអូរកឃើញបងប្អូនម៉ាស៊ីនណាថ្មីនៅបាទវាកម្លាំងបាទរីខ្សែពៀនអូខ្ញុំម្នាក់មេខានិកម្ល៉េះវាអត់ដឹងថាតើបញ្ហានឹងមកពីអីទេបាទប៉ុន្តែដឹងថាក្តៅខ្លាំងបាទម្ល៉េះវាពិបាកឲ្យបងប្អូនបាទអរគុណច្រើនបងប្អូនជីរុជាលាជួបវគ្គក្រោយបាទបាទសប្បាយណាស់បានមកជីកបាទជីកបាទបងប្អូន one time for life បងប្អូន one time for life បាទអាចអញ្ជើញមកបានអញ្ជើញបាទមកជីកកំដរជីវិតបងប្អូនបានពេលវេលាមានតម្លៃសម្រាប់អ្នកចេះប្រើបានពេលវេលាមានតម្លៃសម្រាប់អ្នកចេះប្រើត្រីឆ្អើរមានរសជាតិសម្រាប់អ្នកចេះស្លបងប្អូនតើបងប្អូនមិនចេះស្លត្រីឆ្អើរនោះអត់មានរសជាតិទេបងប្អូនហើយពេលវេលាបើបងប្អូនមិនចេះប្រើទេពេលវេលានោះអត់មានតម្លៃទេគឺថោកជាងអីទៀតបងប្អូនព្រោះដេកញ៉ាំញ៉ាំដេកដេកញ៉ាំឡាពេលវេលានឹងវាហើទៅដោយអត់មានតម្លៃបាទអរគុណបងប្អូនជម្រាបលាសុខសប្បាយជួបវគ្គក្រោយបាទ